ឥឡូវខ្ញុំលេងតាពីអង្គត្រូវម្ដងទៀតអូខេដូច្នេះបាត់នឹងមានតែប៉ុណ្្នឹងឯងបងប្អូនទាំងគ្នាលេងតែប៉ុណ្្នឹងបានហើយគឺងាយស្រួលមែនទែនដូច្នេះបងប្អូនចំណាំណាបាត់នេះនៅក្នុងតង់ Sol Minor ណាអូខេដូច្នេះបាត់នេះនៅក្នុងតង់ Sol Minor ហើយបងប្អូនដាក់ច្បាប់រំវងមកអូខេនៅក្នុងនេះដាក់សំឡេងសាក់សូបើតើខ្ញុំអត់យកសាក់សូទេខ្ញុំយកអូកាឌីនវិញណាលេងយកអូកាឌីនហើយនេះសិនតែអូកាឌីនអូខេហើយយកច្បាប់រំវងតេមប៉ូ140ដូច្នេះបងប្អូនបើអាកហើយបើស៊ីនទៅ Startโอเคខ្ញុំបានច្បាក់រំវងហើយដូច្នេះមុនរបស់មានអកដូច្នេះបងប្អូនត្រៀមអកអញ្ចឹងណាโอเคโอเคឥឡូវយើងទៅជាមួយគ្នាណាโอเคสําหรับบอนนี้บ้องๆทุกคนปึ้งเลื้อการมือสุภือบันทามទៀតជាជំនួយអស់លោកបងប្អូនទាំងគ្នាដូច្នេះវីដេអូនេះខ្ញុំសូមបញ្ចប់មានតែប៉ុណ្ណឹងដូច្នេះបញ្ជាក់បទនេះគឺតង់ C flat ណាឬក៏តង់ Sol minor ដែលថាមាន flat ចំនួន2ហើយអាកមានចំនួន4ក្នុងបទនេះមាន Sol minor មាន C flat មាន Fa ដូចហ្នឹង
โอเคអរគុណច្រើនជួបគ្នាវីដេអូក្រោយបន្ថែមទៀតផងដែរសូមអរគុណបងប្អូនទាំងនេះសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់